ានាធិបតីអ៊ុយក្រែនទទូចសមសហភាពបរតទទួលយកប្រទេសរបស់លោកជាសមាជិកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy បានអំពាវនាវឲ្យប្រទេសរបស់លោកទទួលបានការអនុញ្ញាតជាសមាជិករបស់សហភាពអឺរ៉ុបខណៈដែលរុស្ស៊ីនៅតែបន្តទម្លាក់គ្រាប់មកកាន់ទីក្រុងរបស់លោកលោកបានបង្ហោះនៅក្នុងវីដេអូមួយនឹងត្រូវបានសារព័ត៌មាន CNN រាយការណ៍ថាគឺលោកបាននិយាយអំពីសំណង់របស់ប្រជាជនត្រូវបានបំផ្លាញដោយមីស៊ីលនិងកាំភ្លើងធំវាគឺជាចំនួនចុងក្រោយសម្រាប់ពិភពលោកនៅក្នុងការបញ្ចប់ការលុបលុយតាមរយៈការនៅជាមួយនឹងពួកយើងលោកបាននិយាយថាប្រជាជនអ៊ុយក្រែនសមនឹងមានសិទ្ធិនៅក្នុងការទទួលបានសមាជិកភាពនៃសហភាពអឺរ៉ុបហើយនេះគឺជាភស្តុតាងនៃការគាំទ្ររបស់អ្នកពិតប្រាកដមកកាន់ប្រទេសរបស់យើងនៅក្នុងពេលនេះតែម្ដងប្រធានាធិបតី Zelenskyy បានបញ្ជាក់ថាលោកបាននិយាយជាមួយនឹងប្រធានក្រុមប្រឹក្សាសហភាពអឺរ៉ុបគឺ Charles Michel និងប្រធានគណៈកម្មការសហភាពអឺរ៉ុបគឺ Ursula von der Leyen អំពីអនាគតរបស់អ៊ុយក្រែនហើយកាលពីថ្ងៃច័ន្ទគឺលោកស្រី von der Leyen បានមានប្រសាសន៍ថាប្លុកមួយនេះនឹងជំរុញតទៅមុខទៀតនៅក្នុងការយល់ព្រមអំពីសមាជិកភាពអ៊ុយក្រែនក៏ប៉ុន្តែលោកបាននិយាយនេះគឺជាសាមគ្គីភាពដ៏ខ្លាំងក្លាជាមួយនឹងអ៊ុយក្រែនពួកយើងចែករំលែកនៅតម្លៃនឹងការការពារគោលការណ៍របស់ពួកយើងហើយពួកយើងត្រូវការនៅប្រជាធិបតេយ្យដែលរុស្ស៊ីកំពុងតែវាប្រហារនោះយើងត្រូវការនៅដំណើរការជាមួយនឹងអ៊ុយក្រែនដូចនេះជាឧទាហរណ៍នៅក្នុងការធ្វើសមាហរណកម្មសេដ្ឋកិច្ចអ៊ុយក្រែនមកកាន់ទីផ្សារតែមួយហើយយើងចង់មានកិច្ចសហប្រតិបត្តិការនៃក្រឡាចត្រង្គធម្មពលនានាដូច្នេះប្រធានបទជាច្រើនយើងអាចធ្វើការរួមជាមួយនឹងគ្នាហើយគឺអ៊ុយក្រែនជាកម្មសិទ្ធិរបស់ពួកយើងហើយពួកគេគឺជាមួយនៅក្នុងចំណោមពួកយើងហើយយើងចង់ឲ្យពួកគេចូលមកដែរព្រោះតែបានប្រញាប់ចិត្តនៅក្នុងបកការបញ្ជូនអាវុធជាច្រើនទៅកាន់អ៊ុយក្រែនហើយក៏ហាមឃាត់នៅប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីមកកាន់សហភាពអឺរ៉ុបនិងហាមចំពោះការហោះហើររបស់រុស្ស៊ីមកចូលប្លុករបស់ខ្លួនហើយនេះជាលើកដំបូងហើយដែលសហភាពអឺរ៉ុបបានបង្ហាញនូវកម្លាំងយោធាជួយទៅកាន់ប្រទេសមួយសហភាពអឺរ៉ុបគឺក៏បញ្ជាក់ថាខ្លួននឹងជួយនៅជនភៀសខ្លួនទាំងឡាយដែលអស់រយៈពេលប្រមាណ3ឆ្នាំហើយដែលគ្មានការស្នើសុំចំពោះការសុំទីតាំងជ្រោតកោនជាលើកដំបូងមកមនុស្សរាប់សែននាក់បានជម្លៀសចេញពីអ៊ុយក្រែននិងបានធ្វើដំណើរចេញពីអ៊ុយក្រែនមកកាន់ប្រទេសសហភាពអឺរ៉ុបហើយវាច្រើននៅប៉ូឡូញហុងគ្រីនិងស្លូវ៉ាគីនាយករដ្ឋមន្ត្រីស្លូវ៉ាគីបានគាំទ្រឲ្យសហភាពអឺរ៉ុបយកអ៊ុយក្រែនចូលដល់និយាយថាពួកគេប្រយុទ្ធដើម្បីខ្លួនឯងពួកគេក៏ប្រយុទ្ធដើម្បីពួកយើងផងដែរពួកគេប្រយុទ្ធដើម្បីសេរីភាពនិងតម្លៃប្រជាធិបតេយ្យរបស់ពិភពលោកលោកបានមានប្រសាសន៍ថាយើងទទួលស្គាល់ថាពួកគេកំពុងតែការពារប្រព័ន្ធរបស់យើងតម្លៃរបស់យើងហើយយើងត្រូវតែនៅជាមួយពួកគេវាគ្មានពេលណាទៀតទេដែលស្ទាក់ស្ទើរនៅលើរឿងនេះចុះថាតើអ៊ុយក្រែនអាចចូលមកកាន់ NATO ដែរឬទេអ៊ុយក្រែនគឺជាប្រទេសមួយដែលបានដាក់សំណើមកកាន់ចូល NATO ប៉ុន្តែគឺមិនទាន់បានអនុញ្ញាតជាផ្លូវការនោះទេយ៉ាងណាក៏ដោយក្តីគឺខ្លួនបានពង្រឹងភាពជាដៃគូឱកាសទូលំទូលាយតាមលក្ខខណ្ឌមួយនេះគឺមានលទ្ធភាពស្មើនឹងជាតិដែលមិនមែនជាសមាជិកតែគឺវាមានសារៈសំខាន់នៅក្នុងការផ្ដល់ភាគទានមួយចំនួនទៅកាន់បេសកកម្មនិងប្រតិបត្តិការដែលដឹកនាំដោយ NATO រូបភាពនេះក៏វាមានដូចជាអូស្ត្រាលីនិងស៊ុយអែតផងដែរអស្ថិរភាពបច្ចុប្បន្នរបស់អ៊ុយក្រែនសមាជិកភាពរបស់ NATO មួយត្រូវតែបោះឆ្នោតទទួលស្គាល់ដោយសមាជិករបស់ NATO ហើយជាកត្តានៅក្នុងការយកចូលហើយនៅក្នុងនោះកត្តាមួយដែលគេពិចារណាយ៉ាងល្អិតល្អន់ផងដែរគឺតកតងជាមួយនឹងចំនួនដែនដីខាងក្រៅដែលមិនអាចដោះស្រាយបាននៅឆ្នាំ1997 NATO បានបង្កើតនៅគណៈកម្មការអ៊ុយក្រែន NATO ដែលអនុញ្ញាតឲ្យមានការពិភាក្សាពីបញ្ហាសន្តិសុខនិងភាពតទៅមុខទៀតនៃទំនាក់ទំនង NATO អ៊ុយក្រែនដោយគ្មានកិច្ចព្រមព្រៀងសមាជិកភាពជាផ្លូវការនោះទេ Alastair Coco William ដែលជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យ Clarkson របស់សហរដ្ឋអាមេរិកមានប្រសាសន៍ថាសមាជិកភាព NATO បង្កើនភាពចាំបាច់នៃការគាំទ្រយោធាអន្តរជាតិដល់អ៊ុយក្រែនហើយអនុញ្ញាតឲ្យមានសកម្មភាពយោធាជាមួយនឹងអ៊ុយក្រែននៅតាមបណ្ដោយជាមួយនឹងសមាជិកភាពដទៃទៀតដោយគ្មានសមាជិកភាពគាំទ្រពី NATO នេះគឺវាមានកម្រិតណាស់ជាឧទាហរណ៍គឺគេមិនអាចប្រញាប់ចិត្តនៅក្នុងការពង្រាយទ័ពទៅកាន់ប្រទេសដែលមិនមែនជាសមាជិកនោះទេក៏ប៉ុន្តែ NATO បានបញ្ជូនទ័ពមួយចំនួនទៅកាន់ប្រទេសជិតខាងហើយក៏មានការគាំទ្រជាសាធារណៈទៅកាន់អ៊ុយក្រែនផងដែរហើយអ្វីបានជារុស្ស៊ីមិនចង់ឲ្យអ៊ុយក្រែនចូល NATO សោះរុស្ស៊ីបានប្រឆាំងដាច់ណាត់ចំពោះការពង្រីកនិយមរបស់ NATO រួមទាំងចង់ពង្រីកទៅលើទឹកដីអ៊ុយក្រែនហើយទាមទារឲ្យមានការវេតូជាផ្លូវការចំពោះការខ្លាយជាសមាជិកភាពមួយនេះប្រធានាធិបតីពូទីនបានបង្ហាញចំហថាលោកបានមើលឃើញនៅស្មារតីប្រទេសនៅក្នុងការចូលរួមដែលជាការគម្រាមកំហែងមកដល់បណ្ដោយព្រំដែនរបស់រុស្ស៊ីហើយនឹងគឺជាស្វែងនៃឥទ្ធិពលមួយមាន5ប្រទេស NATO បច្ចុប្បន្នដែលជាប់ជាមួយនឹងរុស្ស៊ីតែម្ដងហើយសុទ្ធតែជាអតីតសហភាពសូវៀតគឺឡាតវីអេស្តូនីលីទុយអានីនៅខែធ្នូកាលពីឆ្នាំមុនប្រធានាធិបតីពូទីនបាននិយាយថាលោកស្វែងរកនៅក្នុងការធានាសន្តិសុខដ
៏គួរទុកចិត្តបាននៅរយៈពេលយូរពីសហរដ្ឋអាមេរិកនៅសម្ព័ន្ធភាពរបស់ពួកគេដែលអាចដកចេញនៅការរំកិលចលនាមកភាគខាងកើតនឹងការដាក់ពង្រាយសហភាពវត្តមួយចំនួនដែលគម្រាមកំហែងមកដល់យើងកាលពីសប្តាហ៍មុនលោកបានសម្ដែងកំហឹងជាខ្លាំងដែលបង្ហាញថាអ៊ុយក្រែនគឺជាទឹកដីដែលមិនអាចផ្ដាច់ខ្លួនបានពីប្រវត្តិសាស្ត្រវប្បធម៌និងដួងព្រលឹងជាមួយនឹងរុស្ស៊ីពួកគេមិនមែនជាមិត្តមិនមែនជាប្រជាជនមិនមែនជាអ្នកធ្វើការរួមជាមួយនោះទេប៉ុន្តែពួកគេគឺជាសាច់ញាតិបងប្អូនរួមលោហិតជាមួយនឹងយើងតែម្ដងបាជ័យសុខភាព украинских героев. Пятая доба полномасштабной войны России против народа Украины. Стоим мощно. Мы пережили за цей час стільки, скільки іншим народам може не випасти і за десятки років. Нам довго говорили, що українці в чомусь не такі, в чомусь неправильні, що мають десятиліттям виконувати так звані домашні завдання. Через це ми часто не помічали, на що ми з вами реально здатні. А от зараз проявили себе наповну, і це надихає кожного, кожного. У кожній розмові з нашими партнерами я чую щиру повагу. Українці показали світу, хто ми є, і Росія показала, якою вона стала. Просто вдумайтесь, у цей час російського вторгнення, всього лише за 4 доби внаслідок російських обстрілів загинули 16 українських дітей. 16. 45 діточок поранені. Кожен злочин, кожен обстріл, який окупанти скоюють проти нас, згуртовують нас і наших партнерів ще більше і більше. Росія не вірила у таку солідарну і потужну реакцію, але українці змінили цю історію. Євросоюз вирішив постачати нам зброю. Ми вдячні. Вчора я говорив з Урсулою фон дер Ляйен, президенткою Єврокомісії, про подальші ще більш сильні кроки. Європейці усвідомлюють, що наші солдати, вони борються за нашу державу, а отже і за всю Європу. За мир. За мир для всіх країн Європейського Союзу, за життя дітей, за рівноправність, за демократію. І це дає нам повне право зробити наступне. Ми звертаємось до Європейського Союзу щодо невідкладного приєднання України за новою спеціальною процедурою. Ми вдячні партнерам за те, що вони поряд з нами. Але наша мета – бути разом з усіма європейцями. І головне – бути на рівних. Я впевнений, що це справедливо. Я впевнений, що ми на це заслужили. Я впевнений, що все це можливо. ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info